មួយរយៈពេលចុងក្រោយនេះឃើញថាមមមីលើបរិយាជាមួយនឹងប៉ាកំហៀងមានសេចក្តីសុខសុភមង្គលមែនទែនជាមួយនឹងកូនរបស់ពួកគាត់រូបភាពស្វីតជាច្រើនបានបង្ហោះនៅលើបណ្ដាញសង្គមផ្សាយជាមួយនឹងផលិតផលហើយក្តីសុខទាំងនេះគឺកើតឡើងអំពីមនុស្សពីរនាក់ដែលបានយល់ចិត្តគ្នាព្រមដើររួមដំណើរជីវិតជាមួយគ្នាភ្ជាប់ជាមួយវីដេអូនេះយើងសូមលើកយកអត្ថបទមួយគឺអត្ថបទគូជីវិតការជ្រើសរើសគូស្រករជាបញ្ហាសំខាន់ដែលគ្រប់គ្នាតែងពិនិត្យហ្មត់ចត់មុននឹងធ្វើការសម្រេចចិត្តទទួលយកនរណាម្នាក់មានកត្តារួមផ្សំនិងលក្ខណៈសម្បត្តិជាច្រើនជួយឲ្យស្នេហាមួយអាចដំណើរការបានរលូនទៅមុខជាការពិតពេលដែលត្រូវសម្លឹងរកអ្នកណាម្នាក់ជាគូការពិនិត្យតែរូបខាងក្រៅមិនគ្រប់គ្រាន់ទេភាពទាក់ទាញនៃរូបសម្រស់ជាកត្តាដំបូងមុននឹងឈានដល់ការស្វែងយល់ចិត្តគ្នាតែក៏ត្រូវគិតទៀតថាការយកគ្នាជាគូអនាគតមានន័យថាអ្នកនឹងរួមរស់ជាមួយគ្នាតទៅរូបសម្រស់មិនបានថិតថេរទេមានតែចិត្តគំនិតទេដែលមិនចេះសឹករិចទៅតាមអាយុកាលដូចនេះតើមនុស្សមានចិត្តគំនិតនិងលក្ខណៈសម្បត្តិបែបណាខ្លះដែលអ្នកនឹងអាចយកគ្នាជាគូអនាគតបានមួយមានគំនិតសុតិធិនិយមការគិតនិងយល់ឃើញត្រូវឈានដល់ការប្រព្រឹត្តត្រូវជាការដែលប្រពៃណាស់បើអ្នកអាចរកបានគូជីវិតដែលមានគំនិតបែបនេះព្រោះថាគ្រួសារមួយមានក្តីសុខបានលុះត្រាតែអ្នកទាំងពីរយល់ចិត្តគ្នាចេះយកអាសាមិនមើលបំណាំគ្នានិងទុកចិត្តគ្នាទៅវិញទៅមកសកម្មភាពបែបនេះបានបង្ហាញថាអ្នកពិតជាស្រឡាញ់និងមានឆន្ទៈក្នុងដំណើរជីវិតរួមគ្នាដោយពិតប្រាកដ2ទំនាក់ទំនងល្អក្នុងជីវភាពរស់នៅប្រចាំថ្ងៃតែងមានប្រស្រ័យតាក់ទងគ្នាទាំងក្នុងគ្រួសារញាតិមិត្តនិងជាមួយមនុស្សទូទៅហើយការរក្សាទំនាក់ទំនងល្អនឹងជួយឲ្យជីវិតបានប្រសើររីករាយព្រោះអាចបំពេញតម្រូវការចំពោះគ្នាទៅវិញទៅមកពេលមានហេតុការណ៍ណាមួយយ៉ាងណាមិញភាពជាប្តីប្រពន្ធប្រៀបបានដូចជាចាននៅក្នុងរាវតែងប៉ះទង្គិចគ្នាជាធម្មតាជាពុំរួចឡើយបើអ្នកចេះអធិស្ឋានគេមិនងាយប្រកាន់ឬបន្តិចបន្តួចនោះឡើយព្រោះគេយល់ច្បាស់ពីសារៈសំខាន់នៃទំនាក់ទំនងល្អដូចនេះបើបានជួបបុគ្គលដែលចេះអត់ឱននិងអធិស្ឋានបែបនេះចូលគុំរំលង3គិតគូរនិងយកចិត្តទុកដាក់មិនថាកលៈទេសៈណាអ្នកដែលស្រឡាញ់គ្នាពិតតែងរួមសុខទុក្ខយកចិត្តទុកដាក់ថែរក្សានិងពួតដៃគ្នាដើម្បីជំនះឧបសគ្គចំពោះមុខទោះជាមានបញ្ហាតូចឬធំតែងព្រួយបារម្ភនិងគិតគូរពីគ្នាជានិច្ចអ្នកដែលមានទឹកចិត្តបែបនេះកម្ររកបានណាលក្ខណៈបែបនេះទើបហៅថាជាក្តីស្រឡាញ់ពិតប្រាកដនិងអាចរួមរស់ជាមួយគ្នាបាន4មានភាពចាស់ទុំនិងទំនួលខុសត្រូវបុគ្គលដែលចេះដឹងខុសត្រូវធ្វើអ្វីមួយមានភាពច្បាស់លាស់មានទំនួលខុសត្រូវរាល់ការងារនោះចាត់ទុកថាជាបុគ្គលល្អប្រសើរគេជាមនុស្សចេះដឹងរយៈជ្រៅយល់ដឹងកិច្ចការបានច្រើននិងមានភាពនឹងធឹងមានគំនិតចាស់ទុំទី5ស្មោះត្រង់និងសុចរិតភាពសុចរិតទៀងត្រង់ស្ដែងចេញឲ្យឃើញពីភាពថ្លៃថ្នូររបស់មនុស្សចំពោះស្នេហាវិញភាពស្មោះត្រង់ចំពោះគ្នាពិតជាមានន័យយ៉ាងលើសលប់ក្នុងការរក្សាចំណងស្នេហាឲ្យបានស្ថិតស្ថេរហើយសេចក្តីល្អសុខពិតប្រាកដក្នុងគ្រួសារនឹងកើតមានពេលចង់បង្កើតគ្រួសារមួយអ្នកណាក៏ប្រាថ្នាបានគូជីវិតដែលស្មោះត្រង់បែបនេះដែរតែមិនមែនឲ្យតែគេស្មោះត្រង់តែម្ខាងហើយខ្លួនឯងវិវេនោះទេត្រូវមានភក្ដីភាពចំពោះគ្នាទៅវិញទៅមកទី6ចោះសម្រងគ្នាមិនទាមទារឲ្យមានចិត្តគំនិតដូចគ្នាពេកទេត្រឹមតែចេះសម្របគ្នានោះជាការប្រសើរមានបញ្ហាខ្លះទោះមិនយល់ស្របគ្នាមានទស្សនៈផ្សេងគ្នាក៏ពិតមែនតែត្រូវចេះសម្របគ្នាស្វែងរកចំណុចត្រូវគ្នាមួយដែលអាចទទួលយកបានទាំងសងខាងបុគ្គលដែលមិនយកការឈ្នះចាញ់ជារឿងសំខាន់ហើយចេះស្វែងរកដំណោះស្រាយដ៏សមរម្យចំពោះគ្នានោះទើបជាគូដែលអាចរួមរស់ជាមួយគ្នារហូតទៅបានដូចនេះហើយប្រសិនបើអ្នកតាក់ចិត្តថានឹងចាប់ផ្ដើមកសាងគ្រួសារមួយហើយស្វែងរកគូជីវិតដ៏ប្រសើរមានន័យអាចរស់នៅជាមួយគ្នាជាប្តីប្រពន្ធមានក្តីសុខត្រូវសម្លឹងមើលចិត្តគំនិតរបស់គេជាសំខាន់ជាងអ្វីទាំងអស់